សូមជំរាបសួរកីឡាការលីងួនរតនាសូមអបអរសាទរដែលទទួលបានមេដាយមាសនៅព្រឹកនេះចាអរគុណចំណាប់អារម្មណ៍បែបណាហើយមានក្តីរំភើបបែបណាបន្ទាប់ពីទទួលបានមេដាយមាសនៅថ្ងៃនេះមានចំណាប់អារម្មណ៍សប្បាយរីករាយមិននឹកស្មានថាខ្ញុំទទួលបានមេដាយមាសជាម្ចាស់ទេខ្ញុំសូមអរគុណច្រើនឃើញថាមានការប្រកួតព្រឹកមិញមានភាពពិបាកប៉ុណ្ណាដែរចំពោះកីឡាកររតនានិយាយទៅលំបាកដែរប៉ុន្តែខ្ញុំថាខ្ញុំធ្វើយ៉ាងណាខ្ញុំព្យាយាមអស់ពីសមត្ថភាពរបស់ខ្ញុំចាប្រកួតឈ្នះប្រទេសអីខ្លះដែរអាចជម្រាបជូនបានទេអស់ប្រទេសជិតខាងយើងចាចានៅពេលដែលប្រកួតអាចរំលឹកអារម្មណ៍ទេហើយអ្វីដែលជំរុញលើកថាកម្លាំងចិត្តដែរកញ្ញាកីឡាករនេះគឺតស៊ូរហូតដល់ទទួលបានមេដាយមាសនៅព្រឹកនេះខ្ញុំរំពឹងទុកជាយូរមកហើយខ្ញុំថា1500ខ្ញុំនឹងព្យាយាមធ្វើឲ្យបានល្អដើម្បីដណ្ដើមយកមេដាយជូនជាតិចាឥឡូវគឺធ្វើបានហើយឥឡូវធ្វើបានហើយចាហើយជាការប្រកួតលើកទីប្រមាណដែរនៅសម្រាប់កីឡាករនេះលើកទី2លើកទី2លើកទី1គឺនៅឥណ្ឌូនេស៊ីចាលើកទី2នៅធ្វើម្ចាស់ផ្ទះចាប៉ុន្តែការពីនៅឥណ្ឌូនេស៊ីតើទទួលបានមេដាយដែរទេ1500នៅឥណ្ឌូនេស៊ីខ្ញុំទទួលបានមាសមួយគ្រឿងហើយដល់ពេល400ម៉ែត្រខ្ញុំទទួលបានប្រាក់មួយគ្រឿងអញ្ចឹងបានន័យថា1500នេះគឺទទួលបានមាសម្ដងទៀតហើយចាគឺជាមេដាយមាសទី2ហើយសម្រាប់កីឡាករនេះដែលចូលរំលែងនេះចាចាចាក្រៃរំភើបខ្លាំងកម្រិតណាដែរបន្ទាប់ពីអាចរក្សារំលែងបានមេដាយមាសរំភើបរកអីគ្រៀកតឹមគ្មានទេព្រោះអីខ្ញុំរក្សាណែមេដាយខ្ញុំបានអញ្ចឹងខ្ញុំអរចាមានអីអរគុណទៅដល់អ្នកគាំទ្រដែរខ្ញុំអរគុណដល់លោកគ្រូអ្នកគ្រូដែលបរិហាត់បរិញ្ញាខ្ញុំហើយអរគុណដល់ទស្សនិកជនដែលបានចូលរួមទស្សនាលើកវិស័យកីឡាហើយចូលរួមឲ្យបានច្រើនកកសូមអរគុណចាអរគុណច្រើនចាអរគុណសន្សំរយៈពេលខ្លីត្រឹម6ខែលោកអ្នកនឹងទទួលបាននូវអត្រាការប្រាក់រហូតដល់ 7% ក្នុងមួយឆ្នាំជាមួយគណនីសន្សំរយៈពេលវែងរបស់ AMK